មបេក្ខជនរ៉ាស្រីវតីមកពីថ្នាក់ទី4សូមចាប់ផ្ដើមបើខ្ញុំសួរអ្នកទាំងអស់គ្នាថាតើអ្វីជាមុខម្ហូបដែលអាចប្រាប់ពិភពលោកថាយើងជាជនជាតិខ្មែរអ្នកខ្លះប្រហែលជានឹកឃើញអាមកខ្លះនឹកឃើញប្រហុកប៉ុន្តែថ្ងៃនេះនាងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់ពីមុខម្ហូបដែលមានរសជាតិឆ្ងាញ់មានពណ៌ស្រស់ស្អាតនិងបង្ហាញពីប្រាជ្ញារបស់ដូនតាខ្មែរនោះគឺសម្លកកូរខ្មែរជាកិច្ចចាប់ដើមនាងខ្ញុំសូមអញ្ញាតគោរពជំរាបសួរគណៈថាបតីគណៈកម្មការលោកគ្រូអ្នកគ្រូមេដាបៃតានិងសិស្សានុសិស្សទាំងអស់ជាទីគោរពស្រឡាញ់នាងខ្ញុំឈ្មោះរ៉ាស្រីវតីជាសិស្សរៀននៅថ្នាក់ទី4ខនៃសាលារៀនបញ្ញវន្តខ្មែរថ្ងៃនេះនាងខ្ញុំមានកិត្តិយសសូមលើកយកប្រធានបទមួយគឺសម្លកកូរខ្មែរមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទខាងលើអានីយ៉ានេះខ្ញុំបញ្យល់ពាក្យគន្លឹះមួយចំនួនសិនបើយកទៅតាមវិជ្ជាណានុក្រមរបស់សម្ដេចព្រះសង្ឃរាជជួនណាតបានឲ្យយើងដឹងថាពាក្យសម្លកកូរមានន័យថាជាសម្លដែលលាយនៅគ្រឿងផ្សំបន្លែត្រីសាច់គ្រឿងទេសផ្សេងៗទៀតក៏បញ្ចូលគ្នាប្រកបដោយឲ្យជារសរីឯពាក្យខ្មែរមានន័យថាមនុស្សដែលកើតក្នុងដែនកម្ពុជាដូច្នេះសម្លកកូរខ្មែរគឺជាម្ហូបបុរាណមួយដែលប្រជាជនខ្មែរចូលចិត្តតាំងពីសម័យដូនតាមកម្ហូបនោះមានគ្រឿងផ្សំដូចជាល្ពៅត្រប់សណ្តែកគួរម្ទេសខ្ចីស្លឹកម្រុំត្រីឬសាច់ព្រមទាំងប្រហុកគ្រឿងទេសផ្សេងៗទៀតក៏បញ្ចូលគ្នាធ្វើឲ្យសម្លកកូរមានរសជាតិឈ្ងុយឆ្ងាញ់សម្បូរទៅដោយជីវជាតិមិនត្រឹមតែឆ្ងាញ់ប៉ុណ្ណោះនោះទេសម្លកកូរខ្មែរក៏មានអត្ថប្រយោជន៍ចំពោះសុខភាពផងដែរព្រោះវាមានបន្លែជាច្រើនប្រភេទដែលផ្ដល់វីតាមីននិងជួយឲ្យរាងកាយយើងរឹងមាំលើសពីនេះទៅទៀតសម្លកកូរខ្មែរគឺជានិមិត្តរូបនៃការរួបរวมបន្លែនិងគ្រឿងផ្សំជាច្រើនទៀតដែលមានរសជាតិខុសៗគ្នាប៉ុន្តែលីបញ្ចូលគ្នាបានយ៉ាងល្អវាបង្រៀនយើងថាទោះបីជាមនុស្សម្នាក់ៗមានលក្ខណៈខុសគ្នាក៏ដោយបើយើងចេះស្រឡាញ់សាមគ្គីនោះសង្គមរបស់យើងនឹងកាន់តែរឹងមាំដូច្នេះក្នុងនាមជាកូនខ្មែរយើងគួរចូលរួមថែរក្សានិងលើកដំកើងម្ហូបប្រពៃណីខ្មែរដែលស្គាល់ពីតម្លៃរបស់វារៀនធ្វើវានិងផ្សព្វផ្សាយឲ្យមិត្តភក្តិបរទេសក៏កាន់តែច្រើននាងខ្ញុំសូមដាំថាសម្លកកូរខ្មែរមិនមែនគ្រាន់តែជាមុខម្ហូបមួយមុខនោះទេប៉ុន្តែជាមរតកវប្បធម៌ជាអត្តសញ្ញាណនិងជាមោទនភាពរបស់ប្រជាជនខ្មែរសូមយើងទាំងអស់គ្នាចូលរួមថែរក្សានិងផ្សព្វផ្សាយម្ហូបប្រពៃណីខ្មែរគង់វង្សជារៀងរហូតយើងរួមគ្នាយើងខ្លាំងដូចជាសម្លកកូរខ្មែរមុខនេះអញ្ចឹងទាំងឆ្ងាញ់ទាំងល្អដល់សុខភាពជាទីបញ្ចប់នាងខ្ញុំសូមគោរពជូនបគណៈថាបតីគណៈកម្មការលោកគ្រូអ្នកគ្រូមីដាបៃតានិងសិស្សានុសិស្សទាំងអស់ឲ្យជួបប្រទះនូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លាតឡើយសូមអរគុណ